នៅសាលាដកបាជិតភូមិភាគ5ខេត្តបាត់ដំបងនៅថ្ងៃទី4ខែមិថុនាឆ្នាំ2024នេះបានរៀបចំពិធីបិទវគ្គបណ្ដុះបណ្ដាលកម្រិតបឋមវិជ្ជាជីវៈដកបាលចំនួនទី18លើកទី1ជូនដល់សិស្សដកបាជិតលិភីសរុប190នាក់ក្រោមអធិបតីភាពអាយដាមឧត្តមសដីឯកស៊ុនវុឌីដែលជាអនុប្រធានបណ្ឌិតសភាដកបាលកម្ពុជានាយកសាលាដកបាជិតភូមិភាគ5បានថ្លែងសន្ទរកថាស្វាគមន៍និងរៀបការសង្ខេបអំពីលទ្ធផលនៃការបណ្ដុះបណ្ដាលថ្លែងនៅក្នុងពិធីនេះអាយដាមឧត្តមសដីឯកស៊ុនវុឌីបានលើកឡើងថាក្រសួងមហាផ្ទៃបានយកចិត្តទុកដាក់និងផ្ដល់អតិភិបខ្ពស់ដល់ការអប់រំបណ្ដុះបណ្ដាលព្រមទាំងបានដាក់ចេញនូវផែនការកម្ដៅទ្រង់លើកងកម្លាំងដកបាលជាប់ជាប្រចាំស្របតាមគោលនយោបាយរបស់រាជរដ្ឋាភិបាលដោយផ្ដោតសំខាន់ទៅលើការធ្វើទំនើបកម្មនិងការពង្រឹងសមត្ថភាពវិជ្ជាជីវៈនៃកងកម្លាំងដកបាជាតិឲ្យស្របទៅនឹងការវិវត្តនៃស្ថានភាពសន្តិសុខជាតិនិងអន្តរជាតិព្រមទាំងឆ្លើយតបទៅនឹងតម្រូវការនៃអង្គភាពនគរបាលអាយរំបានថ្លែងកោតសរសើរចំពោះវឌ្ឍនភាពយ៉ាងឆាប់រហ័សគួរឲ្យកោតសម្គាល់របស់សាលាដកបាជាតិភូមិភី5ដើម្បីឆ្លើយតបទៅនឹងតម្រូវការនៃការបណ្ដុះបណ្ដាលនៅក្នុងយុគសម័យនៃសន្តិភាពនិងប្រតិជាតិកម្ពុជាមានការរីកចម្រើនលើគ្រប់វិស័យដើម្បីបំពេញបានតាមតម្រូវការនៃការបណ្ដុះបណ្ដាលប្រកបដោយគុណភាពក្នុងបំណងពង្រឹងសមត្ថភាពជំនាញនិងការលើកកម្ពស់ការគោរពក្រមសីលធម៌វិជ្ជាជីវៈរបស់កងកម្លាំងដកបាជាតិឲ្យកាន់តែល្អប្រសើរបន្ថែមទៀតស្របតាមកិច្ចវិធីនយោបាយនិងយុទ្ធសាស្ត្របញ្ចកោណរបស់រាជរដ្ឋាភិបាលនីតិកាលទី7ក្រោមការដឹកនាំដោយឆ្លៀវវៃនិងទស្សនវិស័យជឿនលឿនរបស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាអាយរំបានថ្លែងអំណរគុណដល់សប្បុរសជនទាំងអស់ដែលបានចូលរួមចំណែកជាមួយក្រសួងមហាផ្ទៃក្នុងការអភិវឌ្ឍបណ្ឌិតសភានគរបាលកម្ពុជានិងសាលាដកបាជាតិភូមិភី5អាយរំក៏បានថ្លែងកោតសរសើរដល់សិស្សនគរបាលជ័យលាភីទាំងអស់ដែលបានខិតខំសិក្សាវឹកហាត់និងគ្រប់វិន័យរបស់សាលាបានល្អរហូតទទួលបានជោគជ័យព្រមទាំងបានផ្ដាំផ្ញើដល់សិស្សនគរបាលជ័យលាភីទាំងអស់ឲ្យយកចំណេះដឹងនិងជំនាញទៅប្រើប្រាស់ឲ្យមានប្រយោជន៍ដល់អង្គភាពនិងសង្គមជាតិឯកឧត្តមឧត្តមសេរីឯកបានផ្ដល់កិត្តិយសប្រគល់វិញ្ញាបនបត្រសិក្សាដល់សិស្សនគរបាលជ័យលាភីជានិមិត្តរូបចំនួន20រូបផងដែរ។